សូមអឲមានការប្រ ja ុងប្រយ័ត្ននេះជាលើកដំបូងហើយដែលមានអ្នកស្លាប់ដោយសារវෛរៈបំឡែងថ្មីអូមីក្រុងនៅចក្រភពអង់គ្លេសនេះបាទយោងតាមប្រភព BBC បានផ្សាយជូននៅថ្ងៃទី13ខែធ្នូឆ្នាំ2021នេះបានឲ្យដឹងថាលោកនាយករដ្ឋមន្ត្រីអង់គ្លេសបាននិយាយថាយ៉ាងហោចណាស់មនុស្សម្នាក់បានស្លាប់ នៅចក្រភពអង់គ្លេសដោយសារវෛរៈបំលែងថ្មីអូមីក្រុងលោកនាយករដ្ឋមន្ត្រីបូរិសជុនសិនបានមានប្រសាសន៍ថាវෛរៈបំលែងថ្មីអូមីក្រុងនេះក៏បណ្ដាលឲ្យមនុស្សធ្ងន់ធ្ងរទៅតែចូលសម្រាប់នៅមន្ទីរពេទ្យផងដែរហើយឲ្យវិ័យដេឡូបំផាត់ដែលយើងទាំងអស់គ្នាត្រូវធ្វើគឺត្រូវទទួលការចាក់វ៉ាក់សាំងដុសជំរំឲ្យបានគ្រប់គ្នាជាការល្អប្រសើរបំផុត នៅក្នុងអំឡុងពេលអញ្ជើញចុះទៅពិនិត្យមើលកាអាចារ្យវ៉ាសងនៅទីក្រុងលោកនយោបាយរដ្ឋមន្ត្រីបូរីជុនស៊ុនបានខ្លែងយ៉ាងដូចនេះថាមនុស្សកុំប្រើស្រាលវ៉ៃរះបំពេញថ្មីអូមីក្រុងនេះប្រសវាឆ្លងរហ័សខ្លាំងហើយបង្កកានល្បឿនតាមរយៈចំនួនប្រជាជនដោយបង្កឲ្យមានគ្រោះថ្នាក់យ៉ាងខ្លាំងផងដែរកាលពីថ្ងៃអាទិត្យលោកនយោបាយរដ្ឋមន្ត្រីបានកំណត់គោលដៅថ្មីសម្រាប់មនុស្សពេញវ័យទាំងអស់នៅក្នុងប្រទេសអង់គ្លេសដែល បានច័បវ៉ាសាំងរួយរាល់តម្រូវឲ្យច័បវ៉ាសាំងដោះជំរុញនៅចុងខែធ្នូឆ្នាំនេះនៅជាមួយគ្នានេះដែរតាមរយៈគេហៈទំពក់រដ្ឋពិភាកអង់គ្លេសបានកៀងនៅមុនម៉ោង9ព្រឹកថ្ងៃច័ន្ទបន្តពីមនុស្សជាង11,000នាក់បានជៀមចោះឈ្មោះរបស់ពួកគេដើម្បីបានទទួលការច័បវ៉ាសាំងដោះជំរុញ